បទយកក ថ្នាក់ដឹកនាំធនាគារអភិវឌ្ឍន៍ជនបទដែលជាធនាគារគោលនយោបាយរបស់រដ្ឋបានអះអាងថាស្ថាប័នថវិការដ្ឋមួយនេះកំពុងជំរុញការផ្តល់ប្រាក់ឥណទានដល់ឧស្សាហកម្មកសិកម្មខ្នាតតូចនិងមធ្យមនៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុបារាំងអន្តរជាតិអគ្គនាយកធនាគាររដ្ឋនេះក៏បានឆ្លើយទៅនឹងសំណួរពីបញ្ហាបំណុលឥណទានរបស់ពលរដ្ឋដែលកំពុងធ្វើឲ្យមានក្តីបារម្ភច្រើននោះដែរយើងស្ដាប់បទយកការរបស់អឹមណាវិនលោកខ្ញុំសូមអរគុណអាដាមកៅថាចអគ្គនាយកធនាគារអភិវឌ្ឍន៍ជនបទដែលផ្ដល់បទសម្ភាសន៍ជជែកជាមួយវិទ្យុបារាំងអន្តរជាតិនៅពេលនេះហើយដោយអាដាមដឹងហើយថាប្រជាពលរដ្ឋកម្ពុជាជាច្រើនបានប្រើប្រាស់ឥណទានពីធនាគារឯកជនឬក៏ស្ថាប័នមីក្រូហិរញ្ញវត្ថុនោះហើយការប្រើប្រាស់ឥណទានរបស់ប្រជាពលរដ្ឋពិសេសប្រជាកសិករនៅតាមទីជនបទបានធ្វើឲ្យមានការព្រួយបារម្ភថាពួកគាត់បានប្រើប្រាស់ថវិកាឥណទាននឹងមិនចំទិសដៅដែលនាំឲ្យមានហានិភ័យដែលមានវិបត្តិបំណុលជាដើមនៅក្នុងនេះអាដាមធ្វើការនៅក្នុងធនាគាររដ្ឋមួយអញ្ចឹងអាដាមមើលឃើញដោយការព្រួយបារម្ភជាទូទៅនោះទេសម្រាប់អ្នកដែលធ្វើកសិកម្មពិតប្រាកដហានិភ័យមានហានិភ័យមានកើតមានដោយសារតែគ្រោះធម្មជាតិទេប៉ុន្តែបើសិនជាអ្នកនឹងពិតជាធ្វើកសិកម្មមែនកម្រនឹង fail ខ្លាចតែអ្នកនឹងយកលុយទៅធ្វើកសិកម្មហើយធ្វើកសិកម្ម 60% 40% យកធ្វើអីផ្សេងអានឹងអាចមានបញ្ហាហើយបើសិនធ្វើកសិកម្មពិតប្រាកដហើយមិនខាតទេខ្ញុំជឿថាអញ្ចឹងការប្រើប្រាស់លុយហ្នឹងណាកសិករគឺភាគច្រើនបើសិនជាកសិករពិតប្រាកដគាត់មានភាពស្មោះត្រង់ណាគាត់ស្មោះត្រង់ហើយគាត់និយាយពីការបង់លុយបង់កាក់អីត្រឡប់មកវិញគឺដល់ពេលកំណត់គាត់ត្រូវទៅបង់ហ្នឹងកសិករពិតប្រាកដណាខ្លះអ្នកដែលយកទៅកសិករបន្តិចអ្នក business បន្តិចអ្នកនោះបន្តិចអាហ្នឹងមានការបលំបលំអាចមានបញ្ហាច្រើនមានការមើលឃើញថាសេវាអន្តទាននៅកម្ពុជាហ្នឹងមានការធូររលុងហើយពលរដ្ឋងាយស្រួលខ្ចីលុយពលរដ្ឋខ្លះខ្ចីលុយពីធនាគារ3 4អីចឹងហើយបញ្ហាហ្នឹងគេគិតថាមិនមែនជាការជួយពលរដ្ឋទេក៏ប៉ុន្តែជាការធ្វើឲ្យពលរដ្ឋវាន់កដោយសារបំដល់ពីធនាគារនឹងទៅវិញទេគឺខ្ញុំគិតថាវាជាបំផុតតែអានឹងវាមានខ្លះអត់ខ្លះនឹងអញ្ចឹងហើយធម្មតាទេសម័យដែលគេហៅថាប្រកួតប្រជែងណាពេលហ្នឹងធ្វើការប្រកួតប្រជែងគ្នានៅឯជនបទហ្នឹងច្រើនបើគ្មានការប្រកួតប្រជែងទេអត្រាការប្រាក់ហ្នឹងមិនចុះដល់ប៉ុណ្ណឹងទេព្រោះកាលណាការប្រកួតប្រជែងកាន់តែច្រើនរឿងអូស៊ីធម្មតាប្រកួតគ្នាធនាគារគឺពាក់ព័ន្ធអត្រាការប្រាក់នឹងច្រើនហើយហើយនឹងការទទួលយកប្លង់គេហៅថាវត្ថុធនាបំណុលហ្នឹងណាមានអ្នកខ្លះក៏ធូររលុងមែនអ្នកខ្លះធ្វើមិនត្រឹមគេហៅអតយុត្តអតញ្ញាណបានជាប្រវត្តិយកទៅដាក់ឲ្យខ្ចីលុយតែលុយហ្នឹងក៏វាមិនច្រើនបានដែរតាមពិតប៉ុន្តែបើរួមគ្នាទាំងអស់គ្នាធ្វើអញ្ចឹងក៏ច្រើនដែរអានេះវាចូលដល់លក្ខណៈថាបើសិនធ្វើរបៀបហ្នឹងណាបើត្រាការប្រាក់កាន់តែទាបមែនទែនហើយធ្វើអារែងអាខ្លេតរ៉ុលកាន់តែធូរលុងថ្ងៃណាមួយអាគេហៅថាបាបបលក្រេឌីតនឹងកើតឡើងគេហៅថាពពុះសប៊ូអាក្រេឌីតពពុះសប៊ូនឹងអាចកើតឡើងហើយបញ្ហានេះវាកើតឡើងដោយសារគេហៅថា easy money មានន័យថាលុយនឹងអាចយកមកស្រួលយកស្រួលយកស្រួលដោយសារលក្ខខណ្ឌដូចយើងនិយាយលក្ខខណ្ឌហើយនឹងអត្រាការប្រាក់ទាបគាត់ស្រួលកាន់តែស្រួលលុយនឹងកាន់តែច្រើនមកវាកាច់ជាបាបគ្រេឌីតហើយដល់ពេលអញ្ចឹងពេលសងត្រឡប់មកវិញអាចមានបញ្ហាហើយអាចមានបញ្ហាដោយសារតែសកម្មភាពសេដ្ឋកិច្ចគេហៅ real economy ហើយនឹងការនេះវាអត់ទាន់ជួនេះគ្នាមានវា mismatch គ្នាអាដាមស្ថិតនៅក្នុងជួរវិស័យធនាគារនឹងដែរមានការជជែកគ្នាឬក៏គម្រោងដាក់វិធានការអីដើម្បីរឹតមិនតឹងការផ្ដល់ប្រាក់អន្តទាននឹងទៅដល់ប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋលោកប្រើប្រាស់ប្រាក់កម្ចីនឹងមានប្រយោជន៍ចំទិសដៅនោះទេមកដល់ពេលនេះធនាគារជាតិនៃកម្ពុជាបានចេញការណែនាំជាច្រើនលើកច្រើនសារឬបញ្ហានឹងថាដូចជាការហាមឃាត់កុំឲ្យយកអត្តសញ្ញាណប័ណ្ណរបស់ប្រជាពលរដ្ឋធ្វើជា collateral យកសភៅគ្រួសារធ្វើជា collateral នឹងស្អាមានការហាមឃាត់ហើយមានការណែនាំពីធនាគារជាតិរួចហើយព្រោះដោយសារភ័យខ្លាចនៅបញ្ហានឹងហើយបានមានការលើកឡើងនៅនេះប៉ុន្តែទោះបីយ៉ាងណាអ្វីដែលសំខាន់ការប្រកួតប្រជែងគេហៅយន្តការទីផ្សារត្រូវតែមាននៅក្នុងទីផ្សាររបស់យើងមិនអាចដើរទៀតឆ្ងាយពីយន្តការទីផ្សារទេប៉ុន្តែអ្វីដែលសំខាន់គឺត្រូវពង្រឹងការគ្រប់គ្រងនៅគេហៅថាវត្ថុធនាបញ្ចាំនឹងតែម្ដងបូកទៅនឹងការវាតម្លៃឲ្យច្បាស់លាស់
កន្លែងហ្នឹងកាលណាយើងពរឹងអាហ្នឹងបានហើយអ្វីអ្វីគឺមិនប្រហែលជាមិនសូវជាមានបញ្ហាអីទេបើប្រៀបធៀបរវាងធនាគារអភិវឌ្ឍន៍ជនបទជាមួយនឹងធនាគារឬក៏ស្ថាប័នមីក្រូហិរញ្ញវត្ថុឯកជនខ្ញុំជឿថាពលរដ្ឋជាទូទៅគាត់ស្គាល់ធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនច្រើនជាងធនាគារអភិវឌ្ឍន៍ជនបទនៅក្នុងឱកាសនេះខ្ញុំចង់ជំរាបជូនអាយដាមថាតើអ្វីទៅជាធនាគារអភិវឌ្ឍន៍ជនបទធនាគារអភិវឌ្ឍន៍ជនបទនឹងផ្ដល់ប្រាក់កម្ចីឥណទាននឹងដល់ប្រជាកសិករដែរឬយ៉ាងម៉េចធនាគារនេះបង្កើតឡើងគឺជាអ្នកខ្លះគេហៅជាធនាគារគោលនយោបាយជា policy bank មានន័យថាម៉េចមានន័យថាជាធនាគាររបស់រដ្ឋតែមួយគត់ដែលបម្រើឲ្យគោលនយោបាយរបស់រាជរដ្ឋាភិបាលមានន័យថាបើរាជរដ្ឋាភិបាលដាក់ចេញនៅគោលនយោបាយអីមួយហើយធនាគារនេះនឹងជំរុញការអនុវត្តគោលនយោបាយហ្នឹងតាមរយៈការផ្ដល់ហិរញ្ញវិទានផ្ដល់ឥណទានទៅក្នុងវិស័យហ្នឹងតែម្ដងជាពិសេសថ្មីថ្មីយើងដឹងថាអំពីគោលនយោបាយរបស់រាជរដ្ឋាភិបាលដាក់ចេញនៅថាឲ្យនាំអង្គការចេញឲ្យបានមួយលានតោនក្នុងមួយឆ្នាំអ្វីដែលជាអន្តរាគមន៍ដែលជាបម្រើសម្រាប់ការអនុវត្តគោលនយោបាយនេះគឺយើងផ្ដល់ឥណទានហិរញ្ញវិទានទៅលើវិស័យនេះច្រើនមែនទែនមកដល់ម៉ោងនេះគឺខាងធនាគារបានផ្ដល់ឥណទានសរុបប្រហែលជា 70% នៃឥណទានសរុបទៅឲ្យតាមផ្នែកស្រុកអង្គការមួយអញ្ចឹងយើងនេះជាការបម្រើនៅគោលនយោបាយនេះហើយមួយទៀតធនាគារនេះកន្លងមកជាធនាគារបោះដុំគេហៅ wholesale banking បោះដុំវាមិនគឺកន្លងមកយើងដោយសារតែ micro finance ពីមុនអត់ដែរតន់រីចម្រើនដល់ប៉ុណ្្នឹងឯងគឺធនាគារនេះមានទួនាទីជាអ្នកបោះដុំទៅឲ្យ micro finance ហើយ micro finance គឺ on lending ឲ្យអនុទានបន្តទៅឲ្យប្រជាកសិករទៅឲ្យអ្នកទូតតាមលំដាប់តាមហ្នឹងទៅដោយមាន EMA ហើយយើងនិយាយជារួមគឺជា bridging bank ជាធនាគារមួយតបភ្ជាប់កាលណាមាន market failure នៅកន្លែងណាធនាគារនេះដើរមុខព្រោះធនាគារផ្សេងអត់ហ៊ានចូលទៅទេពួកដោយសារ risk ហានិភ័យវាខ្ពស់ពួកគេនៅអូស៊ីគេចង់ចំណេញហើយគេអត់ចង់ក្បានហានិភ័យប៉ុន្តែធនាគារត្រូវតែតបភ្ជាប់ឲ្យគេឃើញថាវិស័យនេះវាលែងមានហានិភ័យទៀតហើយចូលឲ្យឥណទានតទៅទៀតទៅហើយខ្ញុំជឿថាការរីកចម្រើនផ្នែក micro finance នៅកម្ពុជាមួយចំនួនក៏មានប្រវត្តិរបស់ធនាគារអវត្តជនបទក្នុងនោះដែរមានន័យថាដោយប្រសាទដោយអីក៏ធ្លាប់មកទទួលឥណទានវិធានការនេះដើម្បីបន្តទៅឲ្យប្រជាពលរដ្ឋទៅដល់ទៅអីហ្នឹងឬក៏ micro finance មួយចំនួនផ្សេងទៀតដែលធំធាត់ទៅហើយខ្លះខ្លាយទៅជាធនាគារហើយហ្នឹងក៏ធ្លាប់ទទួលបានឥណទានពីធនាគារនេះដើម្បីទៅឲ្យឥឡូវហ្នឹងខាងធនាគារអវត្តជនបទនៅតែបន្តឲ្យបោះជា wholesale banking ទៅឲ្យ micro finance មួយចំនួនដើម្បីធ្វើកិច្ចការបម្រើឲ្យគោលនយោបាយរបស់រាជរដ្ឋាភិបាលដែរគឺជាពិសេស micro finance នៅតាមជនបទនៅតាមទីប្រជុំជននៅជនបទហ្នឹងគឺយើងបោះទៅឲ្យគាត់ដើម្បីគាត់ផ្ដល់ទៅឲ្យប្រជាពលរដ្ឋនៅឯមូលដ្ឋានព្រោះបើនិយាយពីឥណទាននេះជាសរសៃឈាមមួយសេដ្ឋកិច្ចបើអត់អាឈាមនឹងទៅដល់នោះគឺសេដ្ឋកិច្ចអត់ដើរទេទោះបីជាយ៉ាងណាក៏ត្រូវការឈាមនឹងទៅដល់តំបន់នៅជនបទទៅដល់ចុងដៃរបស់ចុងជើងរបស់យើងនឹងដែរអញ្ចឹងដោយសារធនាគារយើងមានការការិយាល័យមួយទេនៅគឺទីក្រុងភ្នំពេញគឺគេពិបាកនឹងទទួលរកឃើញណាឥឡូវនេះយើងកំពុងតែមានបើកឲ្យមានគេហៅថាការយល័យចល័តសម្រាប់ផ្ដល់ព័ត៌មានទៅដល់អតិថិជននឹងគេហៅ take care អតិថិជននៅឯមូលដ្ឋានបានជាងទៅបើកបាន2ការយល័យគេហៅចល័តហ្នឹងមួយនៅត្បូងឃ្មុំមួយនៅបាត់ដបងហើយយើងនឹងបន្តបើកការឡាយវិចលាត់បែបនេះនៅតាមដាខេតមួយចំនួនដើម្បីផ្ដល់សេវាប៉ុន្តែគាត់អត់មានសិទ្ធិអនុម័តអន្តានេះទេគាត់ថាមើលគេហៅថា customer care នៅក្នុងតំបន់ហ្នឹងតែប៉ុណ្្នឹងចុះការដំដោះផ្សេងផ្សេងដែលមិនមែនជាស្រូវឬក៏ជាការកែច្នៃកសិផលឧស្សាហកម្មខ្នាតតូចខ្នាតមធ្យមវិញឧស្សាហកម្មទាំងអស់ហ្នឹងសិតតែមានបញ្ហាខាងហិរញ្ញវត្ថុកន្លងមកមានការលើកឡើងជាច្រើនបញ្ហាហ្នឹងធនាគារអភិវឌ្ឍជនបទនឹងផ្ដល់ឥណទានឲ្យពួកគាត់ទេកិច្ចការនឹងយើងធនាគារអវត្តជនបទកំពុងទៅធ្វើកិច្ចការនឹងជាបដាហើយមានសហគមន៍ផលិតជីមានអ្នកផលិតអូម៉ាថាកាល SME ទូទូដែលពាក់ព័ន្ធកសិកម្មក៏យើងផ្ដល់ឲ្យដែរខ្ញុំសង្ឃឹមថាមួយគឺទុននឹងគឺតែងតែលើកឡើងគុកបាទជាទូទៅគឺខ្ញុំគិតថា SME ពាក់ព័ន្ធនឹងកសិកម្មកន្លងមកគឺមករោគយើងខ្ញុំច្រើនដែរយើងបានផ្ដល់ទៅច្រើនតាមនឹងដែរប៉ុន្តែមានអ្នកខ្លះក៏ដោយសារគាត់អត់ទាន់ស្គាល់
គាត់អត់តន់មកឲ្យយើងឧទាហរណ៍ដូចជាសក្រិះផលិតទឹកត្រីនៅកពតក៏យើងខ្ញុំឲ្យទៅនឹងដែរអានឹងជា SMB ពាក់ព័ន្ធនឹងកសិកម្មជាពាក់ព័ន្ធនឹងសក្រិះសុនទូចនឹងមជ្ឈមបាទនឹងកលែងវិចឆប់អាមេរិកមិនសិនគេហៅថា paper processing plan ក៏យើងឲ្យកលែង silo ដំឡូងកលែងផលិតអានេះដំឡូងមីដំឡូងអីហ្នឹងក៏យើងឲ្យទៅមិនថាដល់នេះហ្នឹងគឺសិតតែ SME ក៏ SME ពាក់ព័ន្ធកសិកម្មខ្ញុំសូមអរគុណឯកឧត្តមសំខាន់ឯកឧត្តមប៉ុណ្្នឹងបាទ